Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel MVA Prosma នៅថ្ងៃនេះគឺយើងមកបន្តពីទី80នៃរឿងកុចអមតៈធានីបន្តសាច់រឿងចាប់ផ្ដើមបន្ទាប់ពីរូបកាយពិតរបស់វ៉ាងលីនចេញមកក្រៅវិញហើយអញ្ចឹងរយៈពេល4ខែបាំងកន្លងផុនវ៉ាងលីនខ្លួនគេគឺកំពុងតែប្រើប្រាស់កម្លាំងបើកលំហផ្លូវស្វែងរករូបកាយខ្លួនដែលស្ថិតនៅសមរភូមិក្រៅទឹកដីប៉ុន្តែគឺពិបាកនៅក្នុងការសាំស្វែងរកណាមហើយម្ចាស់ទីប្រសិនបើវ៉ាងលីនខ្លួនគេចូលនៅក្នុងសមរភូមិក្រៅទឹកដីដោយផ្ទាល់យល់ទៅគឺមិនអាចចេញមកក្រៅវិញទេព្រោះបើគ្មានអ្នកខាងក្រៅបើកលំហផ្លូវឲ្យគេចាក់ចេញមកក្រៅវិញអញ្ចឹងឯព្រាមនៅទី2ពួកគេក៏បានហៅចាចេញពីទឹកដីបុរាណវ៉ាងលីនក៏បានប្រចាំប្រញាទៅរកពួកគេព្រះចាម្នាក់នេះក៏បានប្រើកម្លាំងទៅវាយវ៉ាងលីនហើយក៏ត្រូវបានវ៉ាងលីនវាយពួកគេទៅពីឡើងបើក៏ដូចជាប្រើប្រាស់កម្លាំងឃុំឃាំងអ្នកទៅពីជាប់ព្រះចាម្នាក់នេះក៏បាននិយាយថាអ្នកកលហានពួកជនទៅពីគឺមិនដែលបានជួបគ្នាពីមុនមកទេហេតុអ្វីបានជាអ្នកកលហានធ្វើបែបនេះវ៉ាងលីនបាននិយាយប្រាប់ពលលោកក៏បានជួយនៅក្នុងទឹកដីអមតៈមានចំនួន7នាក់ហេតុអ្វីបានជាត្រឡប់មកវិញតែ2នាក់អញ្ចឹងស៊ីស៊ីនតែបានលើចឹងនាងភ្ជាប់ព្រឹត្តនាងបានសម្បត្តិទៅកាន់វ៉ាងលីនខ្ញុំគឺមិនដែលបានជួបជាមួយនឹងមនុស្សម្នាក់នេះពីមុនមកទេប៉ុន្តែហេតុអ្វីបានជាខ្ញុំសម្លឹងមើលគាត់ទៅក៏ដូចជាមានអារម្មណ៍ថាធ្លាប់ស្គាល់គាត់នៅទីកន្លែងណាមួយអញ្ចឹងវ៉ាលីនបាននិយាយខ្លាំងបើសិនបានមិននិយាយប្រាប់ខ្ញុំទេអញ្ចឹងពួកឯងគឺត្រូវតែស្លាប់ស៊ីស៊ីននេះបានជាភ្លាមឬច្បងណាចុះសិនខ្ញុំប្រកាសជាបានដឹងថានៅក្នុងចំណោមពួកអ្នកទាំងអស់គ្នាមានមនុស្សម្នាក់ដែលឬច្បងស្គាល់ចាស់ជាមិនខានហើយនេះក៏បានអង្គរវ៉ាងលីនសូមអធិស្ឋានរឿងទាំងអស់នេះវាគឺជាកំហុសរបស់ខ្ញុំម្ល៉េះហើយនេះក៏បានជាតាក់ទងជាមួយនឹងដំណើរតាមតង់ឪពុករបស់នាងក៏ត្រូវបានបាត់ខ្លួននៅក្នុងទឹកដីអមតៈបុរាណហើយបន្ទាប់មកខ្លួននាងក៏ត្រូវបានគេចាប់លក់ចូលនៅក្នុងទឹកដីអាណាចក្រស៊ូស៊ូគូធ្វើជាទេសកលនាងគឺមិនសុខចិត្តទេក៏បានរកឱកាសគេខ្លួនដូច្នេះក៏បានជួបជាមួយនឹងព្រះចាកុងសុនគាត់ក៏បានជួយសង្គ្រោះខ្ញុំការពារខ្ញុំដូចជាកូនរបស់គាត់ចឹងដែរម្យ៉ាងទៀតគាត់ក៏បានចូលក្នុងទឹកដីអមតៈដើម្បីតាមស្វែងរកឪពុករបស់ខ្ញុំដូចគ្នាដើម្បីមកវាយចំណាប់អារម្មណ៍អ្នកទាំង5ឲ្យចូលរួមដំណើរជាមួយនឹងខ្ញុំក៏បានលើកឡើងតទៅជាមួយនឹងផ្លែឈើនៃការចាប់ដេកសេនធីឡំវិញដូច្នេះពួកគាត់ទាំង5ក៏បានចូលរួមជាមួយនឹងខ្ញុំទៅហើយដូច្នេះដំណើរសំព្រេងដើម្បីតាមស្វែងរកក្រុងចឹងឪពុករបស់ខ្ញុំក៏ត្រូវបានបរាជ័យអញ្ចឹងខ្ញុំក៏បានត្រឡប់ចាក់ចេញមកមុនទៅមិនបានខ្វាយខ្វល់តទៅជាមួយនឹងអ្នកទាំង5ឡើយភ្លាមព្រះចាកុងសុនគាត់ក៏បានទិញចិត្តកបិតរបស់គាត់ចូលទៅកាប់វ៉ាងលីនក៏បានថែមមកជើងបំបែកក្បិតនឹងខ្ទេចក៏ដូចជាវាយគាត់បដៃឡើងប៉ាំងបោះទៅគិតជាមួយនឹងបានថាពលកាពាហើយដូច្នេះឧរងតែប្រើកម្លាំងសម្រាប់គាត់ទៅហើយស៊ីស៊ីននឹងបានជាបញ្ឈប់ឬច្បងជប់សិនព្រោះសម្រាប់ឬច្បងសម្រាប់គាត់គាត់តែសម្រាប់ខ្ញុំវិញទៅហើយមិនចានទៀតមូលហេតុដែលព្រះចាកុងសុនធ្វើដូច្នោះដោយសារតែមានកម្លាំងអាក្រក់សន្ធិដ្ឋនៅក្នុងខ្លួនរបស់គាត់ព្រះចាកុងសុនគាត់បាននិយាយថាឲ្យមនុស្សម្នាក់នឹងសម្រាប់ខ្ញុំទៅគឺវាល្អជាងក៏ដូចជាការជួយសង្គ្រោះខ្ញុំដែរខ្ញុំក៏មិនចង់ប្រែក្លាយជាឲ្យចងរបស់អ្នកដទៃនៅក្នុងកម្មបញ្ជាប្រើប្រាស់ទេវ៉ាងលីនដែលបានលឺចង្អាយក៏បានប្រើកម្លាំងបើកលំហផ្លូវស្មរភូមិក្រៅទឹកដីឲ្យអ្នកទី2តាមស្វែងរកវ៉ាងលីនប្រើប្រាស់ខ្លួនសាជាតិទៅកាន់អ្នកទី2ផងដែរព្រោះសម្រាប់អ្នកទី2នៅមានជីវិតគុណតាតាមស្វែងរកវ៉ាងលីនឲ្យតទៅឃើញដូច្នេះរូបកាយខ្លួនរបស់វ៉ាងលីននៅខាងក្នុងក៏បានដឹងតើទៅជាមួយនឹងអ្នកទី2ថានៅមានជីវិតផងដែរយល់ទៅមុនពេលដែលរូបកាយខ្លួនរបស់វ៉ាងលីនចូលនៅក្នុងទឹកដីអមតៈគឺបានប្រើប្រាស់កម្លាំងបសោតដានទៅលើអ្នកទី2ព្រោះសម្រាប់អ្នកទី2គឺបង្ហាញខ្លួននីតិណាវ៉ាងលីនខ្លួនគេក៏បានដឹងហើយម្ចាស់ទៀតក៏បានគិតតើទៅជាមួយសមត្ថភាពពួកគេទី2គឺមិនអាចចាក់ចេញពីក្តាប់ដៃមនុស្សដែលស្ថិតនៅតកូបារាណបានទេហេតុអ្វីបានជាអាចគេខ្លួនបានដោយសុវត្ថិភាពអញ្ចឹងទាំងអស់នេះវាប្រកាសជាមានអាចកំបាំងអញ្ចឹងឯវ៉ាលីនក៏បានតាមស្វែងរកទឹកដៃពួកគេទី2តាមរយៈខ្លួនភាសាឈីមដែលរូបកាយពិតរបស់វ៉ាលីនបានបសោតតងអញ្ចឹងក៏បានបង្ហាញខ្លួននៅចំពោះមុខអ្នកទី2មិនដល់ខាត់ពេលច្រើនទេរូបកាយខ្លួនរបស់វ៉ាលីនក៏បានប្រមូលយកខ្លួនភាសាឈីមត្រឡប់មកវិញទៅក៏ធ្វើរូបកាយពិតបានដឹងពីទីតាំងរបស់វ៉ាលីនខ្លួនគេផ្ទាល់ក៏បានបើកលំហផ្លូវឲ្យរូបកាយខ្លួនចាក់ចេញមកក្រៅប៉ុន្តែរូបកាយខ្លួនរបស់វ៉ាលីនមិនឲ្យអ្នកទី2ចាក់ចេញមកក្រៅទេនឹងគិតថារឿងគ្រោះថ្នាក់ទាំងអស់នេះដោយសារតែនាងអញ្ចឹងនាងក៏ត្រូវតែទទួលយកវាទៅហើយក៏បានបិទលំហផ្លូវមិនឲ្យអ្នកទី2ចាក់ចេញមកក្រៅវិញទេបន្ទាប់មកវ៉ាងលីនក៏បានគិតតាំងជាមួយនឹងដំណើរសំព្រេងនៅក្នុងទឹកដីអមតៈវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់តែចំណាក្តីវ៉ាងលីនខ្លួនគេក៏ទទួលបាននៅផ្លែឈើនៃការចាប់លេខសិទ្ធិឡើងវិញមួយផ្លែផងដែរវាគឺជាការប៉ប៉ើអញ្ចឹងវ៉ាងលីនក៏បានចូលនៅក្នុងជ្រុងភ្នំមួយប្រើប្រាស់ផ្លែឈើនៃការចាប់លេខសិទ្ធិឡើងវិញមកចម្រាស់រួចកាយពិនហើយកម្លាំងចេញពីផ្លែឈើនៃការចាប់លេខសិទ្ធិឡើងវិញវាពិតជាខ្លាំងនៅក្នុងការចម្រាស់រួចកាយពិនគឺទទួលបានជោគជ័យវ៉ាងលីនគិតថានីតិបផនខ្ញុំក៏បានប្រែក្លាយនៅជើងចូលនៅក្នុងតកូវិជាជននៃព្រះបុរាណយ៉ាងពិតប្រាកដហើយរយៈពេល3ឆ្នាំបានកន្លងផុននៅក្នុងភូមិស៊ីងហោប្រជាជនទាំងអស់គឺកំពុងតែប្រមូលផ្តុំគ្នាតែបានដឹងថាព្រះចាដែលមកពីប៉ាធីនស៊ីងក៏បានចុះពីលើភ្នំដើម្បីជារឿផ្សិសដែលផ្ទាល់ពួកអ្នកទាំងគ្នាក៏បានចូលកូនរបស់ពួកគេយើងឲ្យព្រះចាម្នាក់នេះពិនិត្យមើលឬគល់ខាងវិញ្ញាណប៉ុន្តែពួកក្មេងៗទាំងអស់ហ្នឹងគឺគ្មានឬគល់ខាងវិញ្ញាណម្នាក់ទេដោយឡែកតែលីវ៉ាវ៉ាន់តូចក៏មានឬគល់ខាងវិញ្ញាណធ្វើឲ្យព្រះចាម្នាក់ហ្នឹងគឺពិតជាផ្សើផ្អើលនិយាយថាខ្ញុំគឺជាក្មេងស្រីម្នាក់នេះធ្វើជាកូនសិស្សរបស់ខ្ញុំដោយផ្ទាល់ឪពុកម្ដាយរបស់លីវ៉ាវ៉ាន់គឺមិនបានថាអ្វីទេក៏យល់ព្រមចំណែកឯព្រះចាដែលវ៉ាងលីនក៏បានឲ្យតាមកាពីលីវ៉ាវ៉ាន់ក៏បានឃើញផងដែរប្រញាប់រីកាប្រាប់វ៉ាងលីនបន្ទាប់មកព្រះចាម្នាក់ហ្នឹងគាត់ក៏បាននាំលីវ៉ាវ៉ាន់ដើរទៅគិតក្នុងចិត្តថាក្មេងស្រីទុយម្នាក់ហ្នឹងក៏មានកម្លាំងថាពោវិញ្ញាណចេញពីធម្មជាតិនៅក្នុងរូបកាយរបស់នាងហើយទាំងនេះវាគឺជារឿងល្អណាស់ចំពោះគាត់ដូច្នេះគាត់ក៏បាននិយាយខ្លាំងទៅកាន់លីវ៉ាវ៉ាន់ដែលលឿនមកលីវ៉ាវ៉ាន់តូចនឹងពិជាភ័យដូចក្រឹបទៅនៅដីហើយនឹងបានធ្វើអីរករបស់ដៃទៀតផងយល់ទៅព្រះចាម្នាក់ហ្នឹងគាត់ពិជាមួម៉ៅចឹងឲ្យលី
លីវ៉ាវ៉ាន់ធ្វើដំណើរទៅប៉ាក់លឿនៗទៅតែលីវ៉ាវ៉ាន់យ៉ាងឆ្នះដែរខំប្រចាំម្នាក់ហ្នឹងឡើងឈាមដៃគាត់បរងតាមវាយលីវ៉ាវ៉ាន់ទៅហើយវ៉ាងលឿនក៏បានមកដល់ប្រើប្រាស់កម្លាំងគប់ប្រចាំម្នាក់ហ្នឹងឡើងប៉ាំងទីមួយជំនាញទៀតគឺនៅសល់តែស្បែកជើងរបស់គាត់ថាប៉ុណ្ណោះវ៉ាលីនបានសម្រេចទៅកាន់លីវ៉ាវ៉ាន់តូចគឺប្រៀបបានដូចជាលីវ៉ាវ៉ាន់កំពុងតែពេញវ័យអញ្ចឹងដែរហើយក្នុងចិត្តរបស់វ៉ាលីនពិតជាស្ងប់ស្ងាត់រំភើបចិត្តផងហើយផងដូច្នេះក៏បានអង្គុយចុះប្រើប្រាស់កម្លាំងជាបារបួសរបស់នាងហើយបានសួរថាក្មេងស្រីតូចតើនាងគឺសុចិត្តទៅជាមួយនឹងខ្ញុំដែរទេលីវ៉ាវ៉ាន់តូចគឺមិនបាននិយាយប្រសាទទៅវិញឡើយមកក្បាលយល់ព្រមអញ្ចឹងវ៉ាលីនគិតក្នុងចិត្តថានៅពេលនេះលីវ៉ាវ៉ាន់គឺរៀងធំដែរហើយបើតាក់ទិនជាមួយនឹងអំពងប្រដៃរបស់លីវ៉ាវ៉ាន់គឺមិនអាចការពារសុវត្ថិភាពបានទេអញ្ចឹងគូណាតែនៅជាមួយនឹងគេទៅគឺសុវត្ថិភាពជាងដូច្នេះក៏បានសម្រាប់ខ្លួនមកដល់ទីកន្លែងស្នាក់នៅទីកន្លែងស្នាក់នៅរបស់វ៉ាលីនគឺមានអ្នកគុណនិយមក្លាហានជាច្រើនដែលកំពុងតែនិយាយខ្លាំងសឹងនេះចេញមកវាយគ្នាជាមួយនឹងពួកយើងគុំកុសាធ្វើជាអត់ដឹកនៅក្នុងស្នូកអីចំពោះវ៉ាលីនគឺមិនបានខ្វល់តាក់ទិនជាមួយនឹងមនុស្សតូចតាចទាំងអស់នេះទេហើយលីវ៉ាវ៉ាន់របស់យើងគឺនៅពេលនេះនាងពិតជាឃ្លានអញ្ចឹងឯវ៉ាលីនបានប្រើកម្លាំងជប់ផ្ទះបាយមួយដ៏ស្រស់ស្អាតរៀបចំធ្វើម្ហូបឲ្យលីវ៉ាវ៉ាន់កម្លាំងរបស់វ៉ាលីននៅពេលនេះគឺខុសពីមនុស្សធម្មតាគ្រាន់តែកាន់ក្បិតតាំងតោធម្មតាទេបំបាយជ្រុញតាំងពីនេះជាពេលដែលគ្មានជំរឿអ្វីវ៉ាលីនគឺមានតែប្រើប្រាស់កម្លាំងបញ្ជាក្បិតតាំងតោឲ្យហាន់សាច់ហាន់បន្លែដើម្បីធ្វើម្ហូបឲ្យលីវ៉ាវ៉ាន់តូចនឹងបាននិយាយសួរលោកពូហេតុអ្វីបញ្ជាលោកពូមិនហូបដែរអញ្ចឹងវ៉ាលីនបានត្រឹមតែនិយាយថាខ្ញុំគឺជាអ្នកហ្វឹកហាត់តែមិនតាហ្វឹកហាត់ដល់កម្រិតណាមួយជាក់លាក់ទៅគឺមិនចាំបាច់ហូបបាយក៏បានដែររយៈពេលប្រហែលថ្ងៃបានកន្លងផុតលីវ៉ាវ៉ាន់តូចកំពុងតែដេកពេលយប់នាងគឺស្រាប់តែយំភ្លាមដោយសារតែកាលពីមុនមានអំពងប្រៃរបស់នាងពលូងនាងឲ្យដេកលក់អញ្ចឹងណានៅពេលនេះនាងពិតជាខ្លាចណាស់មិនចង់ដេកតែម្នាក់ឯងទេដូច្នេះវ៉ាលីនក៏បានចង្កឹះដល់បុរាណបកគលឲ្យលីវ៉ាវ៉ាន់តូចប្រសិនបើមានបញ្ហាអ្វីជួបការប្រត់ភ័យអ្វីគ្រាន់តែអង្រួនវាទៅខ្លួនគេប្រកាសជានឹងមកជួយភ្លាមលីវ៉ាវ៉ាន់តូចនេះក៏បានដេកលក់ទៅបន្ទាប់មកមនុស្សដែលស្ថិតនៅខាងក្រៅក៏បាននិយាយស្រែកខ្លាំងសឹងនេះចេញមកក្រៅមកអាចចង្រៃយកមកវាយគ្នាវ៉ាលីនដែលគ្មានការអត់ធ្មត់ទៀតក៏បានចេញមកក្រៅប្រើប្រាស់តែប្រមាណស្នាទេសម្រាប់ពុនអ្នកទាំងអស់គ្នាមួយប្រព្រឹត្តភ្នែកដែលមានពេលទំនេរវ៉ាលីនក៏បានជូនលីវ៉ាវ៉ាន់តូចដែលលេងនៅក្នុងផ្សារផងដែរហើយលីវ៉ាវ៉ាន់នេះពេលនេះនាងពិជានឹងអំពងប្រៃរបស់នាងខ្លាំងណាស់វ៉ាលីនក៏បានជូននាងទៅលេងអំពងប្រៃរបស់នាងបានផ្លែតផងដែរអញ្ចឹងក៏បានត្រឡប់មកវិញទៅរយៈពេលប្រហែលថ្ងៃបន្ទាប់មកលីវ៉ាវ៉ាន់តូចនេះក៏បានអង្រួនកណ្ដឹងបុរាណវ៉ាលីនក៏បានប្រចាំមកមើលដល់នោះនៅខាងមុខវាគឺជាខ្លាសមួយក្បាលលីវ៉ាវ៉ាន់តូចនេះគឺពិជាចង់បានខ្លាសនឹងធ្វើជាសត្វចិញ្ចឹមរបស់នាងណាខ្លាសតែបានស្ពឹងគឺថាវ៉ាលីនក៏មានកម្លាំងខ្លាំងវាក៏មានធ្វើអ្វីផ្ដេសផ្ដាសទេក៏សូចិត្តឲ្យលីវ៉ាវ៉ាន់ជិះលើខ្នងរបស់វាធ្វើជាម្ចាស់របស់វាតែម្ដងទៅរយៈពេលប្រហែលឆ្នាំបានកន្លងផុតទៅលីវ៉ាវ៉ាន់តូចរបស់យើងក៏មានអាយុ10ឆ្នាំហើយកំពុងតែនិយាយគ្នាលេងសុកសងគឺស្រាប់តែមានជើងខ្លាំងម្នាក់បានមករកវ៉ាលីនក៏ឲ្យលីវ៉ាវ៉ាន់តូចទៅលាក់ខ្លួនទៅយរួមទៅម្នាក់នេះគេគឺជាជើងខ្លាំងដែលស្ថិតនៅក្នុងកម្រិតទី5ដំណាក់កាលចុងក្រោយគឺជាមនុស្សដែលមកពីប្រទេសព្រឹត្តិកោនឹងឯងសឹងនេះអញក៏បានប៉ះពាល់ទៅកាន់មេបាក្រមក៏ដូចជាប្រទេសព្រឹត្តិកោរបស់យើងដូច្នេះហើយនៅថ្ងៃនេះយើងគួរតែជម្រះបញ្ជីចាស់ទាំងអស់គ្នាតែម្ដងទៅដែលបានប្រើប្រាស់រូបស្មាតកោបាញ់កម្លាំងថាពុលទៅកាន់វ៉ាលីនគេក៏បានយកកណ្ដឹងបុរាណមកទប់ទល់ការពារខ្លួនឯងអពេលមាននឹងក៏បាននិយាយតែមានភាពជឿជាក់នៅថ្ងៃនេះវាគឺជាថ្ងៃទី16ខែមីនាហើយក៏ជាថ្ងៃដែលឯងបាត់បង់ជីវិតដែរសឹងនេះឯងក៏ទៅងាប់ទៅម្ល៉េះហើយគេបានប្រើប្រាស់អាវុធបុរាណមួយប្រភេទបង្កាច់ជាបណ្ដៃខ្មោចដេញតាមប្រមាញ់វ៉ាលីនក៏បានសម្រាប់ខ្លួនលោតកេញអញ្ចឹងក៏បានប្រើប្រាស់គ្រឹះសត្វតកក៏ដូចជាទិញយកដើមអន្តកវិលមួយឆ្វៃទេបំបែកនឹងរូបស្មាតកោរបស់អពេលមាននឹងបែកខ្ទេចធ្វើគេរងរបួសជើងធ្ងន់ធ្ងរអញ្ចឹងចំណែកឯបាត់ដៃខ្មោចក៏ត្រូវបានប្រែបែកបង្កាច់ចិញ្ចីរូបរាងកាយមនុស្សម្នាក់បាននិយាយខ្លាំងចំណែកណាគេប្រហើនហ៊ានប៉ះពាល់ខ្ញុំអញ្ចឹងវ៉ាលីនដែលបានឃើញមនុស្សម្នាក់នឹងហើយគឺពិតជាមានការខ្ចប់បាននៅតែដល់ពេលស្បែករបស់ស៊ីហ្សណានបាននិយាយតាក់ទិនជាមួយនឹងវិជាវឹកខាសិនតោហើយវាតាក់ព័ន្ធជាមួយនឹងកម្លាំងថាពុលអ្វីពិសេសមួយយ៉ាងដែលអាចកំបាំងបំផុតអញ្ចឹងវ៉ាលីនក៏មានការងើបឆ្ងល់រឿងទាំងអស់នេះផងដែរហើយម្ចាស់ទៀតមនុស្សម្នាក់នឹងក៏បាននិយាយតាក់ទិនជាមួយនឹងស្នេហ៍វិជាដែលវ៉ាលីនកំពុងតែប្រើប្រាស់ហេតុអ្វីបញ្ជាឯងប្រើប្រាស់ស្នេហ៍វិជាទាំងអស់នេះបានវ៉ាលីនរបស់ជាងគឺបាននិយាយប្រាប់ទេបានត្រឹមតែនិយាយសួរទៅវិញតើលោកគឺជានរណាគេមនុស្សម្នាក់នឹងក៏បាននិយាយប្រាប់ខ្ញុំក៏មានឈ្មោះថាស៊ីទូណានគាត់ធ្វើឲ្យវ៉ាលីនគឺកាន់តែខ្ចប់ទៀតហើយក៏បានសម្រាប់ខ្លួនប្រើប្រាស់កម្លាំងវាយទៅកាន់វ៉ាលីនក៏បានកិច្ចជន់ក្នុងក្បួននៃការបង្កើតរបស់គេទៅមនុស្សម្នាក់ដែលបានអានខ្លួនឯងថាជាស៊ីទូណានក៏បានព្យាយាមប្រើប្រាស់កម្លាំងវាយបំបែកក្បួននៃការបង្កើតរបស់វ៉ាលីនក៏បានប្រើប្រាស់កម្លាំងចេញពីក្បួននៃការបង្កើតបាញ់កម្លាំងវាយទៅកាន់មនុស្សម្នាក់នឹងឡើងប៉ាងសូម្បីតែមនុស្សម្នាក់នេះក៏ដូចគ្នាផងដែរដែលគ្មានកម្លាំងបញ្ជុតជាមួយនឹងវ៉ាលីនបន្តទៀតអញ្ចឹងគេក៏បានសម្រាប់ខ្លួនចាក់ចេញទៅចំពោះវ៉ាលីនក៏មានការងើបឆ្ងល់តាក់ទិនជាមួយនឹងមនុស្សម្នាក់ដែលបានអានខ្លួនឯងថាគឺជាស៊ីទូណានអញ្ចឹងក៏បានចូលនៅក្នុងគុជអមតៈទេនីមកនិយាយជាមួយនឹងស៊ីទូណានអញ្ចឹងណាស៊ីទូណាននៅពេលនេះគាត់គឺមិនទាន់ដឹងខ្លួនទេកំពុងតែដេកលងលក់បែរជាសង្កត់ទៅចំពោះស៊ីហ្សណានក៏មានប្រវត្តិដ៏អានកំបាំងហើយបើសិនបើបងប្អូនយើង
ជំបានដឹងជួយខមមិនប្រាប់ admin នៅខាងក្រោមនេះផង admin គឺមិនតាន់ដឹងទេ admin ពេលវេលាអាន novel អញ្ចឹងណាបងប្អូនអញ្ចឹងឯ Valin ក៏បានងឹមឡើងតាក់ទងជាមួយនឹងកិច្ចសន្យារយៈពេល10ឆ្នាំគឺជិតមកដល់ហើយបើតាក់ទងជាមួយនឹងការបញ្ចុះជាមួយនឹងមេបាយក្រហម Valin ខ្លួនគេគឺមានឱកាសឈ្នះ200តិចខ្លាំងណាស់ដែលរយៈពេលកិច្ចសន្យា10ឆ្នាំក៏បានមកដល់បេសកជនអ្នកនំសាដែលស្ថិតនៅតាមចាស់ស៊ូគូក៏បានមកនិយាយប្រាប់សឹងនាវរយៈពេល10ឆ្នាំគឺត្រូវបានបញ្ចប់ហើយអញ្ចឹងនៅពេលនេះក៏ដល់ពេលវេលាដែលលោកក៏ត្រូវតែប្រកួតក្បាច់គុណជាមួយនឹងមេបាយក្រហមហើយ Valin ក៏បានឲ្យកង្កែបនឹងតាចេញមកនៅទីនេះទុកការពីសុវត្ថិភាពលីវវ៉ាន់បូករួមជាមួយនឹងប្រាសាទអមតានៅក្នុងចម្ងាយ100ម៉ៃគឺគ្មាននរណាគេម្នាក់ហ៊ានចូលចិត្តទេក៏សង្ឃឹមថារូបប្រជាម្នាក់នឹងការពីសុវត្ថិភាពលីវវ៉ាន់តូចឲ្យបានល្អផងហើយម្ចាស់នេះក៏បានប្រាប់លីវវ៉ាន់តូចដែលជាជូវូថានាងគូណាតែនៅទីនេះជាមួយនឹងលោកប្រជាទៅស្រាប់អង្គគាត់ឲ្យបានល្អលីវវ៉ាន់តូចនាងក៏មិនដាច់ចិត្តទេយល់ទៅនឹងក្មេងគិតថា Valin គឺចេញទៅដើរលេងតែម្នាក់ឯងមិនឲ្យនាងទៅជាមួយអញ្ចឹងណា Valin ក៏បាននិយាយបញ្ចុះលងលោមនាងថាកុំឲ្យនាងគិតអ្វីផ្ដេសផ្ដាសអញ្ចឹងទៅហើយនឹងសន្យាថានឹងរកសាវយមួយក្បាលឲ្យនាងចិញ្ចឹមផងដែរលីវវ៉ាន់នាងក៏អូខេប៉ុន្តែចំណាក់ដីលីវវ៉ាន់តូចនាងក៏មិនដាច់ចិត្តទេហើយនាងក៏បានមកយំអោប Valin ក៏សង្ឃឹមថាលោកពូនឹងឆាប់វិលត្រឡប់មកវិញភ្លាមមកកុំទៅយូរពេកដូច្នេះគឺជាងកម្មដាប្រទេសព្រឹត្តិករណ៍នេះវិញហើយម្នាក់នេះគឺជាមាននំដែលស្ថិតនៅប្រទេសព្រឹត្តិករណ៍នឹងឯងអពេលម្នាក់នេះដែលត្រូវបាន Valin វាយឲ្យរងរបួសគេក៏បានមករាយការណ៍ប្រាប់ថាលោកម្ចាស់នៅពេលនេះខ្ញុំក៏បានតែសាកល្បងកម្លាំងរបស់ Valin ហើយកម្លាំងរបស់គេគ្រាន់តែជាមនុស្សស្ថិតនៅក្នុងកម្រិតទី5ដំណាក់កាលកណ្ដាលតែប៉ុណ្ណោះដែលគេគ្មានដៃអមតៈមួយដើមដែលមានឥទ្ធិពលបូររួមជាមួយនឹងវិស័យដ៏អានកំបាំងមួយផងដែរម្ចាស់ទៀតសឹងនីវអម្នាក់ហ្នឹងគេក៏បានស្ទាត់ជំនាញតទៅជាមួយនឹងវិធីសាស្ត្រសម្ងាត់នៃប្រទេសព្រឹត្តិករណ៍របស់យើងទៀតផងដូច្នេះអាវុធវេទមន្តដែលលោកម្ចាស់ប្រកុលឲ្យខ្ញុំធ្វើការតែសាកល្បងប្រានោះគឺមិនអាចទប់ស្កាត់ជាមួយនឹងសឹងនីវមនុស្សម្នាក់នឹងបានឡើយចំពោះមេដឹកនាំដែលស្ថិតនៅប្រទេសព្រឹត្តិករណ៍គាត់គឺមិនដោះលែង Valin ឲ្យជិះផុតទៅណាទេហើយមិនខ្វល់ថាការបញ្ចុះរវាងមេបាយក្រហមឈ្នះឬមួយក៏ចាញ់ឡើយគាត់គឺមិនបានខ្វល់ទេអ្វីដែលសំខាន់នៅពេលនោះគាត់នឹងចាប់ផ្ដើមបញ្ចេញសកម្មភាពហើយគឺធានាថាមិនឲ្យសឹងនីវអម្នាក់នឹងរស់រានមានជីវិតទេដូច្នេះគឺជាងកាត់មើលនាទី2ដែលស្ថិតនៅទឹកដីក្រៅសមុទ្រភូមិនេះវិញចំពោះព្រះចាំម្នាក់នេះគាត់គឺរងរបួសជាងធ្ងន់ធ្ងរហើយពូនាទី2គឺគ្មានសង្ឃឹមថានឹងអាចចាក់ចេញពីទីកន្លែងនេះបានទេរូបពេជ្រនោះមានណាលោកតាននសំណាងគាត់ក៏បានមកដល់មើលទៅមុខនឹងស្បែកជើងរបស់គាត់ទៅគឺដឹងហើយអញ្ចឹងឯ admin គឺមិនដឹងថាគាត់មកនៅពេលនេះគឺមានចេតនាថាចង់ធ្វើអ្វីទេសាច់រឿងរបស់ជានិភេទទី80ក៏ត្រូវបានកាត់ slash តែប៉ុណ្្នឹងដែរដូច្នេះគឺយើងនឹងជួបគ្នាជាមួយនឹងភាគថ្មីជាបន្តទៀតអរគុណច្រើន